សង្គមស៊ីវិលអំពាវនាវឲ្យពលរដ្ឋខ្មែរធ្វើការក្នុងប្រទេសថៃដែលធ្វើមាតុភូមិនិវត្តន៍មកលេងស្រុកកំណើតត្រូវត្រឡប់ទៅធ្វើការវិញឲ្យបានមុនថ្ងៃកំណត់បើមិនដូច្នោះទេវីសាការងារឬត្រាអនុញ្ញាតការងារ Non Immigration ឬហៅថា LA Visa លើលិខិតឆ្លងដែនរបស់ពួកគេនឹងត្រូវខូចដែលមិនអាចឲ្យពលករទាំងអស់នោះធ្វើការក្នុងប្រទេសថៃដោយស្របច្បាប់បានឡើយមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សសង្ត្រាល់សរសេរនៅលើទំព័រ Facebook របស់ខ្លួននៅថ្ងៃនេះថាពលករខ្មែរដែលទៅធ្វើការនៅប្រទេសថៃបានធ្វើដំណើរទៅលេងស្រុកខ្មែរច្រើនណាស់នៅតាមច្រកបានឡែមឬក៏ច្រកដូងស្រុកកំរៀងខេត្តបាត់ដំបងប្រពន្ធដដែលអំពាវនាវឲ្យពលករខ្មែរដែលទៅធ្វើការនៅប្រទេសថៃវិលត្រឡប់ទៅធ្វើការងារវិញទៅតាមច្បាប់របស់ថៃដែលបានកំណត់កាលពីពេលថ្មីៗនេះកាលពីសប្តាហ៍កន្លងទៅរដ្ឋាភិបាលថៃបានប្រកាសលើកលែងតម្លៃសេវាការអនុញ្ញាតចិញ្ចូលប្រទេសថៃឬហៅថា Re-entry Permit ដល់ពលករខ្មែរឡើយនិងភូមាក្នុងអំឡុងពេលបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិចាប់ពីថ្ងៃទី1ខែមេសាដល់ថ្ងៃទី15ខែឧសភាឆ្នាំ2025ខាងមុខសេចក្តីប្រកាសព័ត៌មានរបស់អាជ្ញាធរថៃបញ្ជាក់ថាការលើកលែងតម្លៃសេវានេះគឺផ្ដល់ជូនតែមួយដងគត់ដល់ពលករខ្មែរដែលមានលិខិតឆ្លងដែនឬលិខិតធ្វើដំណើរដែលទៅធ្វើការនៅបរទេសឬហៅកាត់ថា TD និងមានទិដ្ឋាការការងារ Non Immigration LA Visa ដែលមានសុពលភាពលើសពីថ្ងៃទី15ខែឧសភាឆ្នាំ2025អង្គការសង្ត្រាល់បញ្ជាក់ថាការលើកលែងនេះគឺបូករួមទាំងកូនអាយុក្រោម18ឆ្នាំក្នុងបន្ទុកផងដែរសម្រាប់អ្នកដែលមានលិខិតអនុញ្ញាតឲ្យស្នាក់នៅក្នុងប្រទេសថៃលើសពីថ្ងៃទី15ខែឧសភាឆ្នាំ2025ចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2025មកគេសង្កេតឃើញពលករខ្មែរដែលចេញទៅធ្វើការនៅប្រទេសថៃបាននាំគ្នាវិលត្រឡប់ចូលទៅប្រទេសកម្ពុជាវិញជាបន្តបន្ទាប់តាមច្រកផ្សេងៗនៅតាមខេត្តដែលជាប់ព្រំដែនជាមួយនឹងប្រទេសថៃដូចជាខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យខេត្តបាត់ដំបងនិងខេត្តប៉ៃលិនជាដើមជុំវិញបញ្ហានេះសមត្ថកិច្ចប្រចាំច្រកទ្វារព្រំដែនអន្តរជាតិដងស្រុកកំរៀងខេត្តបាត់ដំបងបានអះអាងថាចាប់ពីថ្ងៃទី1ដល់ថ្ងៃទី2ខែមេសាមានពលករខ្មែរជិត 5000 នាក់បានធ្វើដំណើរឆ្លងដែនវិលមកស្រុកកំណើតដើម្បីចូលរួមពិធីបុណ្យចូលឆ្នាំមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដែលហៅកាត់ថាសង្ត្រាល់បញ្ជាក់ថាមានពលរដ្ឋខ្មែរយ៉ាងហោចណាស់ជាង2លាននាក់ទាំងស្របច្បាប់និងខុសច្បាប់កំពុងធ្វើការនៅប្រទេសថៃ